អូទូរីតេស្គីនជីទីក្រុមបន្តមកទទួលជ ريب ជាមួយនឹងប៉ានដេមីនបច្ច័យវិទ្យាថ្មីមួយដោយ Apple បានសម្្រេចបញ្ចុះការកុំទរោគកម្មវិធីវិជាកោអាកាសធិតដាក់ត្កៃចាប់ពីថ្ងៃទី1ខែមករាខាងមុខនេះតទៅនេះបយងតាមការចិញ្ច່າຍរបស់កេះហតពព៉ានដេមីនមីក្រូម៉ៅនៅថ្ងៃទី21ខែធ្នូឆ្នាំ2022 បន្តពី Apple បានរួមបញ្ចូលសមត្ថភាពពិសេសច្រើនរបស់កម្មវិធី Dark Sky ចូលទៅក្នុង Weather App សម្រាប់កំណែ iOS 16កាលពីខែសីហាកន្លងទៅពេលនេះ Apple បានប្រកាសសម្រេចបិទកម្មវិធីនោះចោលហើយប៉ុលគឺចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2023ខាងមុខនេះ Dark Sky នឹងលែងមានវត្តមាននៅលើ App Store របស់ Apple នេះបងយកតែតាមការចិញ្ចែងផ្សាយដោយគេហទំព័រ Pomedian Max Rumor នៅថ្ងៃទី21ខែធ្នូឆ្នាំ202 ពី Apple បានបង្ទិញ Dark Sky នៅក្នុងខែមីនាឆ្នាំ2020ហើយចាប់តាំងពីពេលនោះមក Apple បានរបបញ្ចូលមុខងារជាក៏អាកាសធាតុជាច្រើនរបស់កម្មវិធីនេះចូលទៅក្នុង Weather App របស់ខ្លួននៅលើ iPhone, iPad និង Mac ឈីដាំដែលស្ថិតនៅក្នុងកំឡុងខែសីហាឆ្នាំ2020 Apple បានបិទដក Sky សម្រាប់ប្រតិបត្តិការ Android ហើយពីនោះ Apple បាននិយាយថាខ្លួននឹងមិនមានគម្រោងបញ្ចប់ការគ្រប់គ្រងសម្រាប់កម្មវិធីនៅលើប្រព័ន្ធប្រតិបត្តិការ iOS នោះទេបើយោងទៅតាមរបាយការណ៍ចុងក្រោយនេះមកងារ Dark Sky របស់ Apple អាចប្រើបិទត្រឹមតែរយៈពេល2សប្តាហ៍ទៀតប៉ុណ្ណោះដូច្នេះសម្រាប់ Danny Chom ប្រើប្រាស់កម្មវិធីមើលការព្យាករណ៍អាកាសធាតុទាំងអស់នឹងត្រូវបានផ្លាប់បដោះទៅប្រាស់នៅលើ Weather App ជំនួសវិញខណៈដែល Apple ឲ្យប្រើប្រាស់ចាប់ពីកំណែ iOS 16 iPadOS 16និង macOS Ventura ឡើងតទៅ